ជាបាត់ជូនសំលៀកបំពាក់ដល់មេដាបៃតាមានទាំងកន្សែងថ្មីបារីមលូស្លាដៃកូនទាំងគូលើកជូនដាក់សូមលោកទទួលលែងដោយស្មោះស្ម័គ្រ nhóm xóm bánh chén ơi bận khai phlư bận đi khơn chén ắt sằng say côn prong côn srey chum triệp tra sang kalyan kamey ba ne tra lok neang miet dai to tuol pat ne រួចហើយកូនប្រុសនឹងកូនស្រីសូមលើករបស់ថ្មីដាក់ជូនលោកសម្ពត់ខោអាវេកូនលើកមកតាំងតែងជូនលោក nẹ miên con nè